ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្តមតព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាទីបំផុតស្គាល់អត្តសញ្ញាណសពនារីរងគ្រោះដែលត្រូវបានឃាតកររំលោភសម្លាប់ហើយគឺជាបាទគឺជាអ្នកណាទៅបាទបកកាលពីវេលាម៉ោងប្រមាណជា5ល្ងាចបាទត្រូវនឹងថ្ងៃច័ន្ទទី16ខែធ្នូឆ្នាំ2019ម្សិលមិញនេះមានករណីប្រជាពលរដ្ឋបានប្រទះឃើញសាកសពរបស់ស្ត្រីម្នាក់បានដេកស្លាប់កាប់មុខយ៉ាងអនោចអាធមដែលហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងស្ថិតនៅក្នុងភូមិបងរុនឃុំសំឡូតស្រុកសំឡូតខេត្តបាត់ដំបងបាទបាទតាមប្រភពព័ត៌មានពីក្រមគ្រួសារសពនារីរងគ្រោះខាងលើបានរៀបរាប់ឲ្យដឹងថាកាលពីវេលាម៉ោង11ព្រឹកបាទក្រោយចេញពីបង្រៀនសិស្សនារីរងគ្រោះបានបាត់ខ្លួនមិនឃើញត្រឡប់មកផ្ទះរហូតលុះដល់វេលាកើតហេតុទើបមានប្រជាពលរដ្ឋបានប្រទះឃើញសពនារីរងគ្រោះដេកស្លាប់តែម្ដងបាទក៏បានរាយការណ៍ដល់សមត្ថកិច្ចមូលដ្ឋានបាទចំពោះករណីខាងលើក្រោយពីចុះមកពិនិត្យនិងធ្វើកសលវិច័យរួចមកសមាជិកជំនាញនិងក្រុមគ្រូពេទ្យបានដាក់ការសន្និដ្ឋានថានារីរងគ្រោះស្លាប់ដោយសារតែករណីរំលោភហើយពេលនេះសមាជិកកំពុងតែធ្វើការស្រាវជ្រាវវែកមុខសញ្ញាជនដៃដល់ដើម្បីចាប់ខ្លួនយកមកចាត់ការតាមផ្លូវច្បាប់បាទសូមជម្រាបដែរថានារីបាទសពនារីរងគ្រោះដែលមានឈ្មោះថាអូនចន្ទាបាទមានកូនមួយបាទមានមុខរបរជាគ្រូបង្រៀននៅបឋមសិក្សាភូមិអំពិលលើនិងមានប្តីឈ្មោះណាងបាទមានទីលំនៅនៅភូមិបងរុនឃុំសំឡូតបាទបន្ទាប់ពីធ្វើកសលវិច័យរួចមកសមត្ថកិច្ចក៏បានប្រកល់សាកសពជូនដល់គ្រួសារនិងប្តីដើម្បីទៅចាត់ចែងធ្វើបុណ្យតាមប្រពៃណីបាទនេះគឺជាបាទករណីបានចាប់រំលោភហើយសម្លាប់បាទដែលនារីរងគ្រោះគឺជាគ្រូបង្រៀនបាទគឺមានកូនមួយហើយមានប្តីបាទអរគុណចំពោះការតាមដានស្ដាប់នឹងទេសនារបស់ព្រះមន្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមមេត្តាជួយចុច like share បាទចុច subscribe និងចុចកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា